เนี่ยเพราะนางลูกใส่เนี่ยขนมมันตบหมดเปลหายนะตากอดให้ยาไอ้กุมกิดประเดี๋ยวประดับเหมือนแม่โดยไอ้เกิดเต้ไอ้ดังไงอ๋อไอ้ลุยมันปวกก้อนอัตเตอัตเตลูกใส่กุมปงเหลี่ยมบกไอ้เนี่ยเพราะไอ้แม่เนี่ยเนี่ยเพราะเติร์สันได้ฮอลเซียนกูจูนปอลูกใส่นะลูกใส่ชิงยกจะตกดักนะไงนะก็ในขนมมันตบเรียนผัดหมกได้ซึ่งคำทันเนี่ยเพราะนั่งเมียนผีบลิทโลวีวอไฮเนี่ยเพราะก็จะเพราะสะอาดตลอดใบชั่วโมงเนอสกจัลเตอร์อะไรนี่ทะเลคลวนเราถนัดเรียนเฟอร์เจมันลูกใส่ให้ได้ซาตานหลกใส่ชิงถ้าจังทั่วไอหลกใส่นั่งเพียบอาลมันอาปุยยังหนีเย่เต้อายาหนีเย่ตามตรังเป็นเนี่ยเพราะตะตายครูนหายสะอาดจึงไอ้ตะเตียดนะกลับประกึดโดยโดยใส่ฮะหลกใส่ปุยไอหนีเย่ไอ้นั่งนึกคืนสำใดเรื่องตีวดาประใบอ้อนจุนปกช่อมคือจะเรื่องละอ่อนนะน่าจะเนี่ยนึกคืนกูชิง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 อ๋อกะเปิดคือไอ้เนี่ยกูเนี่ยประเจี๊ยจนแกนี่เย่ขยำก็ยังมาไปเพี้ยซ่าจมูกเนี่ยต้องอักเนี่ยมันต่อมาเนี่ยต้องอักเนี่ยก็สตายโยธาเจี๊ยกำหนดได้ละอ่อนได้พวกขยำจังลอยไม้สบายเจ็ดขยำดังต้องอักเนี่ยมีจัดกัตยูนะตามปิดขยำกับบานเตรียมตกรวยหายได้ยี่เนี่ยไม้นี่จิตบ่งเรียตรัยได้ประอังปะเตียนอ้อยขยมวอไม้ฉันเลิกให้ถ้าตกทั่วจิเกอายขยมไม้ยกจังมาทั่วไอ้เนี่ยน้าเอาอยู่อย่างในเฮยไอ้ในตะรกพอดีมันตอนบ้านอะเลยไม้ชกจำเฮยเฉลี่ยฉน้ำนี้คู่กับนาระบ่ไม้จำมืออำนอยระบ่เนี่ยน้าเตยจัดเชียงกีไม้หนึ่งเอาเตยเนี่ยนู่ชิงชิงประกาศจะอ่อนหายชาบออกก็หลุดเย้เตยชิงชิงมันเห็นแต่ตัวเตยชิงชิงขยมสู่ไอ้เตวดาเตียงประใบเมียนประมาณเนี่ยจิตใสเมียนแต่ฮอเซนโกมันเนี่ยก่อนจังคือบานเฮยมือกลัวซาสับแต่ใสไม่มันจะไอ้เอาใจสำนับประบอยยื่นสำได้จะตัวใสจังฮะขยมจังทว่าใบได้ไปเซนลงลมไอ้หลงเย่สบายใจยื่นสบายจัดเลยคือไอ้สบายจัดเต้มันมันจังเต้บังใสดังทายหลงเย่โจจัดเมื่อละเขาก่อนหายปวดขยมตบแต่งครัวลังชะทว่าจังคือจังไอ้หลงเย่สบายจัดนั่งนะเธอหายลูกเย่ก่อนตายเทวดาเป็นใบอังเอาอ้อตายเป็นน้อเธอหายเธอหายมีผิวอ้อแต่พัดดานี่มันแม่นหายทาอ้อเต้ก้นปล้องมวยต่างมูลเตอร์สัมได้ตัวใส่กล้วยขมักเกย์ขลังนะขมักเกย์ขมักเกย์อามามกอามามกอามามกมันเอาสัมได้ตีมันเอาสัมได้ตีคือในไม้กับขังไอ้นะจุบเลี้ยงคบกับนัดคือจะรู้สบายจัดก็มาเกย์ทัวร์ไอ้ไม้มันสบายจัดบ้านตีเธอหายไม้ขย่มหนักบ้องปล้องบ้านเย่หายทาไม้ประหายที่มันโจจัดตีปนตายมีเนี่ยคลาสเทอร์ตามจัดครูนไอ้ไอ้ดังคือละอ้อเฮ้ยปู่เกย์เนื้อขมิ้งออกดังไอ้ปู่ไอ้จ่าจ่าหายก็เทือกประเดี๋ยวประดาตามเกย์ได้บาดประเดี๋ยวประดาประเดี๋ยวประดาไม่ประเดี๋ยวประดาไอ้ประเดี๋ยวประดาประเดี๋ยวประดาเนี่ยไม้กลมขังไอ้มันแม่ตีมันแม่ตีแต่ปู่ไอ้เกิดเมื่อเตยจุนมันน้อยเอาไว้ดอนไม้ดอนเปรนุจำไม้สำหรับจัดถ่ายเอาทบงเดือดเตยดิเตอร์เนี่ยนาเนี่ยประจักษ์หายนะไม่ขับเฮ้ยจุนไม่ลูกเย่เข้มเกลียเมื่อเตยไอ้ก็อดมีนกล้าเชื่อเชื่อได้หลบมันรอยคลุนให้มันมาสำแดงเกตัวกับมาเตี้ยเต้งมาปีไอ้หนึ่งสำแดงเทวดาประใบอ่องใส่ทั่วไอ้เกประมาทโกนใส่เข้มในจมูกมุกถึงออกนี่แต่ตัวหนึ่งชมเตยครูซาเกตัวพเนจรหนึ่งชิงชิงเนียงทั่วไอ้กับเตยกิธาเอาได้สดับลือหายหนึ่งไอ้เกิดมือไอ้เนื้อทั่วมีอายุเวงใส่เตี้ยบ้านเนี่ยเราเตยทั่วเกประหายเจือสาวมันได้ปีมอเต้ไอ้ประกอบจีจังมันบานชนะเต้เตยเต้งอ่ำน้อยใส่มวยเตยบานหายเนี่ยไม่ก่อนอัดบ้านจังชนะเต้คนแต่มันจอดคลนไอ้จันได้กลับเมื่อแต่ปนน้องเตยหายอย่าจัดตุกดักหนึ่งจัดสมอสอมาทื่อมันประกอบทายจันตีมือมีอายุไว้ในเตยกรนแต่มือเตะตีน่าตาหายเปียกมาหมัดในแน่ยังตัดสาววีไอ้ลูกหอบอะไรในเพลียฮะเนี่ยอ๋อบ้านใหญ่เตยไอ้กู้สังคมถ้าบองใส่ไอ้ชนะไม่บ้านเชี่ยมดองนะก็ช่วยโกนใส่ขยมจังตาไอ้อันมีแต่อันเด้ตามชมยนต์มิงกิจรันไปหายชิงชิงจะมาหล่อระบบชมบักชมเหมือนกอมตรนี้แต่กอมตรนี่นาเต้แม่ให้มาโยธากรุ๊ปเนี่ยได้ไม่ต้องอาบังอาชมจังแม่เต้เฮ้ยไอ้เนี่ยยี่ไอ้รอสายไม้นึกแต่รอลูกใส่ไอ้ออกกอดแบบไปไอ้เมียนกาจีเจ้าชนะมาก็มาเฟิร์ฟได้มาก็มาก่อเรื่องไอ้ก้นหลบไอ้นี่ยังไม่ได้อดชงันประบาดเล็มนะมันได้ทำไห
គឺអត់មានការឆ្នៃប្រឌិតទេណាហើយចោះកូនស្រីខ្ញុំមិនអាចបាត់បង់ទេត្រូវស្ងោអ្នកទាំងពីរហូបបន្តទៀតខ្ញុំរួមដៃជាមួយនាងស្ងោឲ្យម្ដាយនាងហូបលោកស្រីមានកាអីអ្នកតឡងខានជួបគ្នាយូរហើយអាយ៉ាលោកស្រីទឹកមុខស្រស់បោះណាអ្នកក៏អញ្ចឹងដែរមកមើលឈីងឈីងហ៎អាយ៉ាមិនមែនទេខ្ញុំមកសួរសុខទុក្ខលោកស្រីណាខ្ញុំឮឈីនថងនិយាយថាមួយរយៈនេះលោកស្រីចុករួយពេញខ្លួនដូច្នេះខ្ញុំក៏យកប្រេងក្រអូបឥណ្ឌារបស់ខ្ញុំមកម៉ាស្សាឲ្យលោកស្រីអាយ៉ាពេលម៉ាស្សាឲ្យលោកស្រីប្រកបជាស្រួលខ្លួននិងស្រាលខ្លួនណាអ្នកចិត្តបានណាស់មិនបាច់ទេស្បែករបស់ខ្ញុំយីអស់ហើយអាយ៉ាលោកស្រីកុំនិយាយអញ្ចឹងណែឥឡូវខ្ញុំចាប់សរសៃឲ្យលោកស្រីសិនណាធ្វើអញ្ចឹងមិនសមទេអ្នកតឡងអាយ៉ាលោកស្រីហាក់ខ្ញុំថាដន្លងទៅហើយនៅមានអីមិនសមទៀតនោះណែកំឡុងប៉ុណ្ណឹងសមទេទីងថៅឲ្យតែមើលឆ្នាំបើស្ងោរួចហើយនៅលើកថែមអាចារ្យឲ្យអ្នកតឡងផងណាចាស់លោកស្រីអាយ៉ាលោកស្រីពិតជាមនុស្សល្អមែនអ្នកក៏ជាមនុស្សល្អដែរអ្នកតឡងចេះអូសទាញទឹកចិត្តគេដើម្បីកូនស្រីអូអាយ៉ាធ្វើឪពុកម្ដាយមួយណាដែលមិនគិតគូរដល់កូនខ្លួនឯងនោះលោកស្រីអ្នកពីចាស់ពលថាចិញ្ចឹមកូន100ឆ្នាំកើតទុកដល់ទៅ99ឆ្នាំអាយ៉ាពិតមែនតែខ្លាចជាការពិតហើយស្រីពីរប្ដីមួយតែបើប្រៀបជាមួយសានចាឈីងឈីងរបស់ខ្ញុំនៅតែខាតបងគេជាមនុស្សចិត្តត្រង់មាត់លឿនចេះតែប៉ះទង្គិចដល់អ្នកដទៃដូច្នេះខ្ញុំចង់សុំឲ្យលោកស្រីជួយមិនដឹងជាយឺតពេលឬក៏អត់ទេណោះហើយយ៉ាអ្នកទាំងពីរម៉ែនិងកូនចាថាត្រូវមើលទឹកមុខគេធ្វើមនុស្សហើយអាត្រូវហើយកូនប្រសាច្រើនឆ្នាំទើបខ្លាចជាម្ដាយក្មេកគេមើលទៅពេលលោកស្រីកាចូលគ្រួសារឈានដំបូងក៏រងកំហឹងមិនតិចដែរណោះអ្នកណាហ៊ានលោកស្រីគឺជាអ្នកនាងម្ចាស់ណាកាលពីមុនម៉ែក្មេកខ្ញុំក៏ត្រូវឈរមកខាងចាំមើលទឹកមុខខ្ញុំវិញដែរអើត្រូវហើយត្រូវហើយឈិញឈិញអត់ដឹងពីរបៀបធ្វើមនុស្សទេលោកស្រីកុំបន្ទោសគេអីណាទៅវិញចាំខ្ញុំបដៅគេឲ្យចោះកូនស្រីទុកឲ្យខ្ញុំបដៅឈិញឈិញទុកឲ្យអ្នកបដៅនេះហៅថាការអប់រំយល់ទេអ្នកម៉ែមករកលោកយាយមែនទេវាបោះហើយមិនដឹងថាលោកយាយធ្វើបាត់អ្នកម៉ែឬអត់ទេអេអេងខាងហេតុអីមានពីរកឡអញ្ចឹងលោកស្រីថាថាមកកឡទៀតឲ្យអ្នកតឡងពិតមែនទេខ្ញុំនិយាយឲ្យថាលោកស្រីឈិញមិនបាច់បារម្ភទេខ្ញុំមិនយល់ថាអញ្ចឹងទេម្ដាយនិងកូនមានមនោសញ្ចេតនាជ្រាលជ្រៅឥឡូវមានតែអ្នកតឡងម្នាក់គត់ទៅបំរើលោកស្រីលោកស្រីឈិញដែលជាកូនស្រីមិនរាខ្លួនទេអីអូមែនហើយមែនហើយខ្ញុំគួរទៅបំរើលោកយាយជាមួយអ្នកម៉ែដែរទៅត្រីខ្ញុំនឹងប្រញាប់ទៅលោកស្រីអញ្ចឹងលើកទៅតែម្ដងទៅអឺលោកស្រីអាខ្លាំងពេកទេនឹងហាអ្នកតឡងអ្នកខ្លាចឆ្អឹងខ្ញុំស្រួយឬក៏អ្នកហត់ពេកហើយទេដឹងអូមិនហត់ទេមិនហត់ទេខ្ញុំខ្លាចលោកស្រីទ្រាំមិនបានអើអ្នកតឡងមិនក៏អ្នកអោនចុះមកកាន់ពេញទៅទេធ្វើអីទៅក្រែកក្រែងលោកស្រីចង់លោកស្រីគឺរមាស់កមិនមែនចង់ស្ដោះទឹកមាត់ទេអ្នកតឡងពេញមិនមែនយកមកផឹកតែតើយកបន្ទុកស្ដោះទឹកមាត់ទេអាយ៉ានេះជាការយល់ច្រឡំអាចបន្តបានទេអូបានអ្នកម៉ែកំណាយកជូនលោកស្រីទេចាខ្ញុំដឹងហើយអ្នកម៉ាច់ចង្កេះចង្មិចហើយអូអត់អីទេមិញរអដួលនៅមាត់ទ្វារក្រិចចង្កេះទៅវិញរត់ស្រាក្រិចទៅវិលែងអីហើយមិនហើយហេតុអីអ្នកម៉ាច់មករកលោកយាយអញ្ចឹងមកបញ្ចេញកំហឹងជំនួសឯងកាលពីមុនយាយកចាស់នេះតែងតែធ្វើឲ្យយើងខ្មាស់គេនៅចំពោះមុខគេម៉ែក៏រកលេសចាប់សរសៃឲ្យគាត់ចាប់ឲ្យខ្លាំងខ្លាំងចាប់ឲ្យគាត់នេះបាក់ឆ្អឹងតែម្ដងម៉ែខ្លាំងធំណាស់ប្រកាសហើយបើមិនអញ្ចឹងគេស្មានថាម្ដាយកូនយើងស្រួលធ្វើបាបណាអ្នកម៉ែសហាយយ៉ាងនេះសុំឲ្យលោកយាយក៏ហ៊ានបដិសេធដែរថ្ងៃក្រោយខ្ញុំនៅគ្រួសារឈានគ្មានដំណាហ៊ានធ្វើអីខ្ញុំទេហើយឥឡូវនេះរំសាយកំហឹងហើយពិតជាស្រួលខ្លួនណាស់ប៉ុន្តែដល់ថ្ងៃកំណត់របស់គាត់អំណោយរបស់យើងក៏ត្រូវសំរុំត្រូវរៀបចំឲ្យបានសំរុំបន្តិចដែរណាមិននិយាយថាម៉េចខ្ញុំជឿតាមសម្ដីម៉ែទាំងអស់អ្នកមីងឈិញឈិញមកណែបន្តិចខ្ញុំមានការចង់និយាយមានការអី
ត្បូងរេត្រីនេះការពិតគួរតែជារបស់ខ្ញុំទេដូច្នេះខ្ញុំប្រាប់ឯងមួយម៉ាន់កុំដណ្ដើមជាមួយខ្ញុំណាលោកយាយគាត់ថារឿងនេះគឺមិនដូចគ្នាទេខ្ញុំក៏ចង់យកចិត្តទុកដាក់លើលោកយាយដែរអ្នកមីងកុំឆក់ឱកាសលើខ្ញុំអីណាប៉ុន្តែឯងនៅក្នុងចិត្តលោកយាយគឺជាលាមកខ្ញុំដឹងហើយអញ្ចឹងហើយទៅខ្ញុំចង់ឆក់ឱកាសនេះបដូរចិត្តគំនិតរបស់គាត់ឲ្យបានខ្ញុំត្រូវតែយកឲ្យបានខ្ញុំក៏ត្រូវយកឲ្យបានដែរអ្នកមីងឈីងឈីងទេឈីងថងអាចទៅទិញអំណោយហើយណែសន្យាទិញហើយម្យ៉ាងទៀតគឺទិញបាននៅផ្សារបន្លែចម្លែកណាគឺរបស់អីគឺអណ្ដើកអូអណ្ដើកទេមានន័យពិសេសអីទៅការបដរពេលដែលខ្ញុំជួយលោកយាយទៅវិហារម៉ៅស៊ីងគឺអុចធូបពេលឆ្លងកាត់ស្រះអណ្ដើកលោកយាយតែងតែឈប់មើលវាម្យ៉ាងគាត់ថាអណ្ដើកគឺតំណាងឲ្យអាយុវែងលោកយាយទទួលបានអំណោយនេះហើយចង់ចិញ្ចឹមនៅផ្ទះក៏បានចង់លេងក៏បានដែរមានប្រភ្នូល្អណាស់ខ្ញុំជឿជាក់ថាលោកយាយពិតជាពេញចិត្តតែអ្នកខ្លះមិនប្រកាសថាពេញចិត្តទេខ្ញុំអត់ថាឲ្យមិញទេណាអណ្ដើកអណ្ដើកឆាប់ស៊ីបាយទៅឯងត្រូវទៅស៊ីបាយណាស៊ីឲ្យឆ្អែតបន្តិចទើបកាន់តែឆ្លាតពេលលោកយាយទទួលបានឯងទើបគាត់សប្បាយចិត្តអញ្ចឹងទើបគាត់មានអាយុវែងឯងមួយថ្ងៃគិតតែគិតថាអណ្ដើកស៊ីអីហើយណែចុះខ្លួនឯងហូបហើយណែនៅទេបងស្រីឃើញទេខ្លួនឯងអត់តបានហូបផងកុំបញ្ចុកវាទៀតឯងមិនអីទេការសំខាន់គឺឲ្យតែអណ្ដើកវាព្រមស៊ីខ្ញុំលើកគេនិយាយថាអណ្ដើករបស់ឯងមិនព្រមស៊ីអីខ្ញុំបានយកបន្លែមកដាប់មកហើយដាក់ឲ្យវាស៊ីលុំមកតែអរគុណហើយអ្នកបងស្រីអញតាំងតាំងចឹងចិត្តតែគិតដល់អ្នកដតីមិនគិតពីខ្លួនឯងទេដូចថ្ងៃនេះអញ្ចឹងគ្រាន់តែអ្នកមីងសួរតិចសោះក៏និយាយរឿងសំខាន់ប្រាប់គាត់អស់អាចធ្វើឲ្យគាត់ឆក់ឱកាសទិញរបស់សំខាន់មកជួយលោកយាយយកត្បូងរាត្រីទៅបាត់ក៏ថាបានមិនអីទេអាចយកបានត្បូងរាត្រីឬអត់អត់បញ្ហាទេការសំខាន់ឲ្យតែលោកយាយគាត់សប្បាយចិត្តមិនដឹងចង់ថាអីល្ងងឬក៏ស្លូតបូតទេមែនហើយបងស្រីតើបងត្រៀមអំណោយអ្វីដែរទៅមិនល្ងងនិយាយប្រាប់ឯងទេអត់បញ្ហាទេអេបងស្រីមើលនេះទីបងផុតទៅព្រមស៊ីហើយអើមែនហើយអរគុណបងហើយឈិញឈិញសានចាអត់ញ៉ាំអីប្រយ័ត្នឈឺណាលេខជឺមែនហើយអណ្ដាក់សំខាន់តែមនុស្សក៏សំខាន់ដែរហាឈិញឈិញអូនប្រៀបសានចាជាសានដែរគេមែនទេណាអូនហូបបាយហើយបងជួយអាចចំណៃវាចាមនុស្សពីរអ្នកជីវិតមួយមនុស្សពីរអ្នកជីវិតមួយអីនេះជាអាកម្មរបស់បងនឹងសានចាមិនអាចប្រាប់អូនទេម៉ែខ្ញុំបានហៅចុងភៅរាជវាំងធ្វើផ្លែប៉េនេះជូនប៉ុនអ្នកម៉ែអាយុវែងអូឆ្លាតឆ្លាតអ្នកម៉ែអ្នកម៉ែត្រូវអធិស្ឋានឲ្យកូនថ្ងៃនេះកូនទៅធ្វើជាចៅទៅឋានលើលួចបេះផ្លែប៉េរបស់ប្រម៉ែជូនប៉ុនអ្នកម៉ែអាយុវែងនិងមានសុភមង្គលល្អកូនប្រសាម៉ែពិតជាមានគំនិតល្អមែនសូមអបអរអ្នកម៉ែជូនប៉ុនអ្នកម៉ែអាយុវែងនិងមានសុភមង្គលល្អកូនស្រីឆ្លាតលោកយាយខ្ញុំនឹងឈិញឈិញបានធ្វើមីអាយុវែងជូនលោកយាយមាន8ប្រភេទមានន័យថាមានលាប8ទឹះពិតជាស្អាតណាស់ពាក់កណ្ដាលមានទឹកសុំបានន័យថាខ្យល់បក់ទឹកឡើងពាក់កណ្ដាលទៀតគឺមីគោកបានន័យថាពេញទឹកពេញដីឥឡូវយាយចង់ភ្លក់មើលមីដែលឈិញឈិញធ្វើណាស់អញ្ចឹងត្រូវយកចិត្តទុកដាក់ភ្លក់មើលហើយចៅល្អលោកយាយហៅខ្ញុំអីនេះប្រកាសជាកំណត់របស់ឯងហើយមិនហៅលោកយាយមីនេះមានមុនរសជាតិមានក្រោបខ្វិចផ្លែអាម៉ង់ពុត្រានិងរសជាតិគេមបួយមានសំណាងធ្វើចៅមហាឈិញឈិញឯងចង់បង្កប់នៃស្អីនឹងខ្ញុំមិនហ៊ាននិយាយទេឲ្យលោកប្តីនិយាយតែងមានសំណាងរៀបការចូលគ្រួសារឈានគឺទេវតាធ្វើចៅមហាឲ្យធ្វើចៅមហាឯងខ្ញុំយល់ថាពោពេញដល់ល្បិចទេមានគំនិតល្អឆ្លាតណាស់យាយពេញចិត្តណាស់អរគុណលោកយាយអរគុណហើយលោកយាយប៉ុន្តែដើម្បីយុទ្ធធរយាយត្រូវតែមើលអំណោយអ្នកដតីទៀតសិនលោកយាយជូនពរលោកយាយសុខភាពល្អអាយុវែងខ្ញុំជូនអណ្ដាកអាយុវែងសានចាឯងធ្វើឲ្យយាយស្រឡាញ់ណាស់ហេ
មិនបានជាអញ្ចឹងអូយបានជាកាត់ឡើងទៅហើយកុំយំអីកុំយំអីឈប់យំទៅកុំប្របាក់ចិត្តពេកលោកប្តីខ្ញុំសុំទោសណាលោកប្តីគួរអាណិតណាយំដល់ថ្នាក់នេះសានចាឯងចិត្តល្អពេកហើយមានអ្នកខ្លះខ្លាចឯងត្រូវគេស្រឡាញ់ពេកដូច្នេះទើបធ្វើបាបឯងអ្នកមីងកុំមកសង្ស័យលើគណិតល្អរបស់គេឯងនេះសានចាខ្ញុំសួរឯងក្រៅពីឯងនៅមានអ្នកណាឲ្យចំណៃអណ្ដើកទៀតខ្ញុំបានអត់ចំណៃមែនតែកន្លងមកមួយថ្ងៃហើយមកខ្ញុំបានដាក់ចិត្តពលហេតុអីក៏ចាំបាច់ត្រូវកន្លងផុតមួយថ្ងៃបែបហ្នឹងឪពុកគាត់គឺជាគ្រូពេទ្យណាមិនសុខកុំមកបន្ថែមលបអញ្ចឹងឯងនិយាយតាមត្រង់ក្រៅពីខ្ញុំអ្នកដែលចង់បានត្បូងរាត្រីជាងគេគឺឯងនឹងហើយខ្ញុំអត់បានប៉ះពាល់ទេដូច្នេះអ្នកដែលគួរឲ្យសង្ស័យជាងគេគឺឯងហើយណាស់ឲ្យចោះឈប់ប្រកែកទៅមិនដែលងាប់បាត់ទៅហើយមិននេះខ្ញុំបានជួលលោកយាយទៅសំណាក់គាត់ដូចជាមិនអីទេឲ្យវាចាប់ត្រឹមនឹងទៅមិនបានមិនចាប់ត្រឹមនឹងមិននឹងកើតមិនអាចមិននឹងសោកខ្មៅទេបងនិយាយទៅបងជាអូនទេឈិញឈិញណាឃើញទេសុំបីប្តីឯងក៏សង្ស័យឯងដែរអាយ៉ាអ្នកមីងបងស្រីខ្ញុំជឿថាបងស្រីមិនធ្វើអញ្ចឹងទេតែលោកប្តីគាត់មិនជឿទេឆៃឈិញឯងពិតជាស្ដេចប្រចាំយ៉ាងពិតប្រាកដសុំបីសំចាក៏ឯងធ្វើបាបដែរខ្ញុំអត់ទេលោកស្រីឈិញលោកស្រីថាលោកស្រីឈិញឈ្នះហើយអេលោកស្រីនៅខាងទៀតទេហ្នឹងលោកស្រីមិននឹងឆាប់រំសាយកំហឹងយ៉ាងនេះទៅការប៉ិនខុសកំណត់របស់លោកស្រីគឺសុទ្ធតែសបាយខ្លាំងណាស់អូតែស្មានមកដល់សោះថាទីបំផុតជួនអណ្ដើកងាប់អាចដឹងហើយចាស់ចាស់តอมជាងគេគឺរឿងបែបនេះណាការប៉ិនណាស់លោកចង់បន្ទោសសាន់ចាឬមួយក៏ចាំបាច់សួរដែរអីលោកស្រីដឹងថាគេគឺទម្លាក់កំហុសដូច្នេះគាត់មិនបន្ទោសសាន់ចាទេលាមួកម្ដុំនោះក៏បានសារភាពថាបានឲ្យចំណេញអណ្ដើកដែរគ្រាន់តែអត់មានសារភាពដាក់ថ្នាំពុលឥឡូវនេះឯងបំរើអ្នកណាគេប្រយ័ត្នគេធ្វើបាបទាំងឯងទៀតខ្ញុំម៉េះប៉ុន្តែធម្មតាលោកស្រីដូចជាមិនមែនជាមនុស្សបែបនេះទេមនុស្សអាក្រក់ណាធម្មតាមិននឹងធ្វើអាក្រក់ឲ្យឯងមើលទៅអឺលោកស្រីឈីងលោកជីសម័យឯងដូចបបរាំងណុកមកទៅយូរយ៉ាងនេះអូខ្ញុំភ្លេចដួសខ្ញុំទៅដួសភ្លាមលោកស្រីសង្កាត់ខ្លួនហើយឆាប់ដួសវាលឿនឡើងចាខ្ញុំដឹងហើយណែស្រាប់តែធ្វើល្អចំពោះលោកស្រីសានចាយ៉ាងនេះគឺដោយសារតែរាជខ្លួននឹងណាឯងនៅថាមិនមែនលោកស្រីឈីងធ្វើទៀតដែរខ្លាចទៅជឿកូនស្រីកូនស្រីម៉ែហេតុអីក៏ម៉ែមកទីនេះជាមួយជាជនការពិតម៉ែរលេះនិយាយថាមកកន្លែងនេះទិញទឹកខ្មេះគឺចង់មកមើលថាម្សិលមិញវាយ៉ាងម៉េចហើយត្រូវហើយពេលពួកខ្ញុំទៅបាត់លោកស្រីយ៉ាងម៉េចដែរគាត់មិនទេហ៎មិនក៏មិនអីប្រកាសតែខឹងខ្លាំងហើយរឿងនេះខ្ញុំមិនសុខចិត្តគឺគេចាត់ប្រកាន់ថាខ្ញុំសម្លាប់សត្វដាក់នោះការពិតដាក់នោះជារបស់សានចាមានតាកតងអីនឹងឯងទៅគឺអ្នកមិញនឹងណែគាត់និយាយថារឿងនេះខ្ញុំជាអ្នកធ្វើហើយខ្ញុំចង់ទម្លាក់កំហុសទៅឲ្យសានចាផ្ទុយគ្នាទេដឹងអីអាចថាដាក់ថ្នាំពុលហើយក៏ទម្លាក់កំហុសឲ្យនាងតែសានចាមិនមែនមនុស្សបែបនេះទេត្រូវហើយតែរឿងនេះខ្ញុំមិនសប្បាយចិត្តជាងគេនោះសុំមិនតែប្តីខ្ញុំក៏មិនជឿសម្ដីខ្ញុំដែរអាយ៉ានិយាយតាមត្រង់ចុះសានចាមិនមែនជាមនុស្សដែលថោកទាបទេផ្ទុយទៅវិញគឺឯងចេះតែប្រច័ណ្ឌនឹងសានចាគេមិនចង់បន្ទោសឯងក៏មិនបានដែរមិនហើយគេប្រុសតែអញ្ចឹងហើយទៅគេនិយាយថាខ្ញុំជាអ្នកធ្វើនៅមានទៀតត្បូងរាត្រីខ្ញុំបានយកទៅសងលោកយាយវិញបាត់ទៅហើយមកយកក៏មិនទុកដែរនាងល្មិចច្រើនតែមិនពឹសពលទេខ្ញុំជឿថានាងមិនធ្វើទេអូសរសើរឬក៏បង្អាប់ខ្ញុំទេនឹងឥឡូវឯងត្រូវគេមូលបង្កាច់អញ្ចឹងហើយមិនក៏មិនគិតមើលត្រូវវាយបោករបៀបមិញខ្ញុំពិតជាខឹងណាស់លោកប្តីបន្ទោសខ្ញុំសានចាំមិនរវល់ជាមួយខ្ញុំឃើញខ្ញុំសត្វតាចេញតែឲ្យធ្វើយ៉ាងម៉េចខ្ញុំរំលឹកនាងនាងកាន់តែនៅស្ងៀមពូកែកាន់តែថានាងធ្វើដូច្នេះនាងត្រូវរកឃាតកោឲ្យឃើញដើម្បីសាងភាពស្អាតស្អំឲ្យខ្លួនឯងអេនិយាយត្រូវមិនក៏ឆាប់ត្រូវគេវាយដួលម្លេះមិនដូចជាកូនស្រីរបស់ឆៅពីយាកទេល្អខ្ញុំប្រថុយឲ្យមិនខ្វល់នឹងអ្វីទៀតទេល្អណាស់ឆៅឈិងដែលខ្ញុំស្គាល់ត្រឡប់មកវិញហើយចុះលុបជួយទេឡើងមេឃចុះសមុទ្រក៏ជួយដែរវិបហើយមកយឺតមួយចំហៀនហេតុអីឆាប់កំដៅយ៉ាងនេះដូនជីមាននិយាយថាមនុស្សស្លាប់គឺត្រូវតែបញ្ចុះសពសត្វក៏អញ្ចឹងដែរអ
នមិននិយាយថាខុសទេតែអូនមានសំណងពណ៌មួយណែគឺចង់បើកមកជួបពិនិត្យមើលតើអណ្ដើកនេះងាប់យ៉ាងម៉េចយើងបានបញ្ចុះសពវាទៅហើយលោកនៅចង់មករំខានពលឹងវាទៀតដែរឈប់សិនមិនបានជាអូនពភាសាជាមួយលពូតែមិនព្រមនិយាយជាមួយបងជាប្តីបងចេះសម្ដីគេថាអូនសម្លាប់សត្វណែតែអូននិយាយជាមួយបងថាម៉េចខ្ញុំយកមជុលប្រាក់មកហើយពិនិត្យមើលថាអណ្ដើកនេះត្រូវគេបំពល់ឬក៏វាអស់អាយុខ្លួនវាវាបានងាប់ទៅហើយនៅចង់យកមជុលមកចាក់វាទៀតដែរវាងាប់បាត់គេលែងឈឺហែងមិនបានគឺអូនឬមិនមែនឥឡូវនេះលែងមានអាណាដេញដោលហើយបងនិយាយថាមិនដេញដោលប៉ុន្តែក្នុងចិត្តបងនៅតែយល់ថាអូននេះគឺជាអ្នកធ្វើហើយឈប់សិននិយាយទៅបងមកជួបពិនិត្យទៅដឹងបានទេពួកឯងចង់ឲ្យលោកយាយមិនសុខចិត្តម្ដងទៀតហ៎បងចង់ឲ្យអូនមិនសុខចិត្តអស់មួយជីវិតដែរអាយ៉ាឈឹងឈឹងអារម្មណ៍របស់សានចាទើបតែបានស្ងប់វិញទេបងសំវរឈប់ធ្វើឲ្យគេពិបាកចិត្តទៀតទៅបងស្រីរឿងនេះឲ្យចាប់ត្រឹមនឹងទៅមិនអាចចាប់ត្រឹមនឹងទេពេលនេះខ្ញុំត្រូវគេមូលបង្កាច់ម្យ៉ាងទៀតម្នាក់នោះណាគេប្រហែលជាឈឹងឈឹងមិនបានចង់អូននិយាយថាជាសានចាអូនអត់បាននិយាយទេគឺបងថាគេខ្លួនឯងមិនបានចង់បងចេះទៅរករឿងខ្ញុំតែបងមិនចូលចិត្តខ្ញុំសោះខ្ញុំខ្លាំងចាស់នេះមែនទេអាយ៉ាបានហើយអ្នកទៅពីស្ដាប់ឯងឯងមកខំមកខ្ញុំចេះរំលឹកអ្នកក្រក់ម្នាក់នេះជាមួយឯងអ្នកក្រក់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 អាយ៉ាអូនទៅហើយឯងតែផាត់ផាត់ទៅនេះមើលសិនទៅជាជនណាជើញអង្គុយបាទលោកស្រីស៊ូស៊ូសង្ឃឹមថាឯងមិនប្រកាន់ម៉ែម៉ែចង់បដៅក្មេងៗនៅចំពោះមុខឯងអត់ទេអ្នកម៉ែបងប្រុសខ្ញុំចូលចិត្តអុកឡុកគេម៉ែជួយបដៅគេខ្ញុំសប្បាយចិត្តខ្លាំងណាស់ជីជនយ៉ាងណាក៏លោកជាចាស់ទុំដែរមិនក៏លោកទៅធ្វើបាបក្មេងៗថែមទាំងកាន់ជើងនិងលំអៀងទៅខាងឈិញឈិញនេះជារឿងគ្រួសារយើងជួបរឿងអយុត្តិធម៌ចាញ់មុខជួយគេជាចរិតខ្ញុំកែមិនកានទេអ្នកម៉ែអប់រំមិនឲ្យតមមាត់មនុស្សចាស់ទេបាទខ្ញុំបិទមាត់ហើយនឹងឯងទៀតមិញនៅខាងក្រៅព្រោះតែអណ្ដើកមួយស្រែកលោឡាខ្លាំងដល់ថ្នាក់ពួកយើងនៅក្នុងវិហារក៏ស្ដាប់ឮកន្លែងនោះជាវិហារព្រះក៏នៅមិនស្ងប់ប៉ិតជាធ្វើឲ្យមនុស្សគ្រួសារយើងនេះអាម៉ាស់មុខណាឆាប់លុចជង្គង់ឲ្យទទួលកំហុសទៅសំសុំលោកយាយនិយាយតាមត្រង់ចុះនៅថ្ងៃខួបកំណើតស្រាប់តែមើលសភាពបែបនោះក្នុងចិត្តប្រកាសជាមិនសប្បាយចិត្តហើយលោកយាយខ្ញុំមិនឲ្យយំទេមានស្អីត្រូវយំសានចាលោកយាយប្រកាសជាចេះសាយអូនក្រោយមកខ្ញុំគិតគិតទៅប្រហែលជាដាក់នោះរងគ្រោះចំនួនខ្ញុំទើបវាងាប់ដូច្នេះខ្ញុំក៏ស្ដាប់សម្ដីរបស់ដូនជីអ៊ីកមីងចំឡងប្រលឹងឲ្យដាក់នោះប្រសើរណាស់លោកយាយអត់មានបន្ទោអូនទេយាយក៏អត់មានបន្ទោឈិងឈិងដែរអ្នកម៉ែពិតជាចិត្តលាយមែនស្រីស្រីភាកច្រើនសុទ្ធតែពូកែប្រច័ណ្ឌណាស់ឈិងឈិងធ្វើអញ្ចឹងគឺគ្មានអ្វីចម្លែកទេសុំទោសលោកយាយការបិទមិញនេះគឺខ្ញុំហោហាត់ពេកមែនឈិញឈិញសានចាស់នៅជាមួយឈិនថងតាំងពីតូចមនោសញ្ចេតនាពួកគេជ្រាលជ្រៅដូច្នេះទោះជាគេយកអ្នកណាក៏សានចាស់នៅតែជាប្រពន្ធរបស់គេដែរនេះជាផ្លូវតែមួយគត់របស់គេខ្ញុំយល់ហើយទោះយ៉ាងណាសានចាស់តាមវាសនាឯងក៏ត្រូវទៅតាមវាសនាដែរចាពូកោបងឲ្យពូកោទៅជីកភ្នំដើកអូបងចង់បំផ្លាញសាសពខ្ញុំដឹងហើយបងជាឃាតកសម្លាប់ដើកបងស្រីអាមិនក៏បងសម្លាប់ដើកនោះឥឡូវទាំងអស់គ្នាសុទ្ធតែស្មានថាគឺឆៃឈិងធ្វើមិនក៏ឯងស្រែកខ្លាំងម្ល៉េះបងគ្រាន់តែចង់ឲ្យអុកលុកថ្ងៃកំណត់របស់អ្នកម៉ែធ្វើឲ្យពួកគេនៅមិនបានសុខមិននឹកស្មានថានាំទុកដល់ឈិងឈិងធ្វើឲ្យពួកគេនៅមិនបានសុខហើយបងជាមនុស្សគ្រួសារជាអញ្ចឹងធ្វើបាបខ្លួនឯងហើយបងគេបង្ខំមិនមែនបងស្ម័គ្រចិត្តទៅទេខ្ញុំដឹងអ្នកណាឲ្យបងលេងល្បែងចាញ់ខ្ញុំចាញ់ល្បែងកោរបស់ឈានជួងថាម៉េចពេលបងរៀបការចូលទៅទើបដឹងថាពេលបងលេងល្បែងចាញ់គឺឈានជួងរួមកំណត់ជាមួយតកែធូម្នាក់ធ្វើមនុស្សអាក្រក់រីឯឈានជួងគឺធ្វើមនុស្សល្អសម្បកក្រៅជួយសងប្រាក់ឲ្យបងតែការពិតគឺបង្ខំឲ្យបងរៀបការជាមួយគេចឹងបងអាចបោះអក្រាតគេហើយចាក់ចេញពីគ្រួសារឈានណាបាទចាក់ចេញពីគ្រួសារឈានគឺបាត់បង់អ្វីអស់ហើយឯងកុំភ្លេចណាឈានជួងលៀបយកអ៊ីលូចាស់របស់យើងគេរកគ្រប់មធ្យោបាយឲ្យបងរៀបការជាមួយគេគេអាចសរសេរលិខិតលែងលះដល់ងាយងាយដែរដូច្នេះបងចង់សងសឹកធ្វើឲ្យគ្រួសារឈាននឹងមិនស្ងប់មិនទេនិយាយរួមបងមិនឲ្យគេនៅបានសុខទេបងស្រីអាមធ្យោបាយស្លាប់ជាមួយសត្រូវរបស់បងនេះខ្ញុំសូមសរសើរមែនទែនប៉ុន្តែបងខាត់បងពេកហើយគ្រួសារឈានមានប្រាក់មានអំណាចលើកនេះបងត្រូវតែទៀមទាយកវិញទាំងដើមទាំងកាតាមពិតមធ្យោបាយសងសឹកមានច្រើនណាស់មិនប្រកាសថាត្រូវចូលរួមខ្លាំងទេអញ្ចឹងទៅចាំខ្ញុំទៅហៅគេមកវាយឈានជួងវាយគេមានប្រយោជន៍ស្អីហើយយ៉ាឯងក៏បារម្ភពីបងអីបងមានមធ្យោបាយហើយ
យើងជាបងប្អូនបង្កើតឯងកុំនិយាយរឿងអាក្រក់បាំងនេះប្រាប់គេឲ្យសោះណាប៉ុន្តែខ្ញុំបានសន្យានឹងឆៅឈិងថាត្រូវជួយស៊ើបរឿងគេសម្លាប់ម្ដងនេះឲ្យនាងបើឯងតាមស៊ើបទៀតប្រកាសជំនុំទុកដល់បងឯងចង់បោកក្រាត់ពីបងអីមិនមែនទេឯងទុកចិត្តចុះបងនឹងនិយាយពាក្យល្អល្អនៅចំពោះមុខអ្នកម៉ែធ្វើឲ្យរឿងទាំងអស់នេះសាបសូន្យនិយាយរួមកុំឲ្យឈិងឈិងដឹងពូកខ្ញុំទៅទិញអីវ៉ាន់ឆាំមកវិញទេអាចចិនអេមកគេចៃដល់ម្លេះឈិងឈិងមានកាយអីមកនេះលោកមកនេះយ៉ាងម៉េចនឹងយ៉ាងម៉េចហើយពិនិត្យឃើញអីទេអង្គជិះម្សិលមិញពេលដែលខ្ញុំទៅដល់ភ្នូនដឹងស្រាប់តែងងឹតមុខឈឹងតែម្ដងវល់មុខហើយរមូលកពើទៀនមិនដឹងជាខ្មោចឡងឯងត្រូវហើយប្រហែលជាខ្មោចឡងប្រហែលជាដាក់បង្ហាញរឹតថ្ងៃក្រោយយើងជប់រំខានវាទៀតទៅថ្ងៃមុនលោកតាដាំត្រង់ហើយនិយាយថាជួយសើបឲ្យពេលនេះបាច់ជានិយាយថានោះជាការពិតលោកក្លឹកក្លឹកមែនខ្ញុំគិតរួចហើយដាក់នោះបានកប់តែក្នុងដីហើយយើងជប់រំខានវាទៀតទៅខ្ញុំមិនជឿរឿងខ្មោចបិសាចអីទេលោកមិនតែខ្ញុំតែខ្លួនឯងកុំប្រេះផ្ដាការពិតតែទីបំផុតខ្ញុំក៏បានបើកមជ្ឈមណ្ឌលដែរលទ្ធផលយ៉ាងម៉េចលទ្ធផលភ្នូននោះគឺទៅទេអីភ្នូននោះគឺទៅទេប្រហែលជាភ្នូខអាយតែក៏មានភ្នូខអាយដែរអឺដូនជីនោះសូត្រធម៌ចម្លងឲ្យព្រលឹងដែរក៏អាចធ្វើភ្នូខអាយឲ្យដាច់ដែរមិនន័យថាមិនអាចរកឃើញការពិតទេការពិតគ្រូសាឈិនតាំងពីដើមមកទាំងចាស់ទាំងក្មេងមិនចូលចិត្តនាងមិនខុសពីពេលនេះទេអញ្ចឹងណ៎ហើយចុះនាងហត់ណាស់ហត់ខ្លាំងណាស់ហើយនាងនឹងដេកលក់នៅក្នុងពេលឆាប់ឆាប់នេះហត់ណាស់ហត់ណាស់អីចឹងតាំងពីដើមមកតានាងមិនធ្វើអ្វីមិនគប្បីនឹងខ្ញុំដែរទេមានមានបើមានតានាងធ្លាប់ធ្វើស្អីខ្លះប្រាប់ខ្ញុំមកខ្ញុំក៏ហក់បងថាខ្ញុំអត់មានប្រាក់ការពិតខ្ញុំសន្សំបានប្រាក់ច្រើនណាស់តានាងសន្សំបានប្រាក់ប្រមាណទៅបានប្រមាណបានប្រមាណទៅតាកញ្ចាខ្ញុំប៉ះពាល់ម្ដាយខ្ញុំហងណាកុំភ្លេចណាថាគាត់មិនមែនជាប្រពន្ធលោកទៀតទេលោកធ្វើចិត្តខ្ញុំអាចប្តឹងលោកបានណាថាធ្វើបាបកូនស្អីគេអើយអាយយកច្រឡំហើយម៉ែជុំកាន់ជើងគាត់ទៀតទៅម៉ងឈិញអ៊ីកំពុងតែសាវិជាសណ្ដំជាមួយម៉ែបើមិនជឿឯងមើលមើលមិនឆាប់និយាយយ៉ាងម៉េចនៅចង់សាឡបងប្រើវិជាសណ្ដំស្វែងរកសុបិនឲ្យជីជនទៀតហ៎ម៉ែមិញខ្ញុំឲ្យម្ដាយឯងសាឡបងហើយគឺអាចធ្វើបានមែនហ៎ម៉ងឈិញអ៊ីអាមិនបាញ់ខ្ញុំនិយាយអីប្រាប់បងខ្លះអើយនេះធ្វើត្រឹមត្រូវណាប្រយ័ត្នខ្ញុំប្តឹងថានាងធ្វើបាបសុភិបរោះណែខ្យល់ធ្លាក់ហើយពស់ធាត់ល្អណាស់យើងនាំគ្នាឡើងភ្នំចាប់ពស់យកមកបើទៅអញខ្ជិលក៏ខ្ជិលទៅមកអូខ្ញុំទម្លាក់ទឹកទៀតអាយ៉ាយ៉ាងម៉េចនឹងអាយ៉ោយក្រែងថាចាប់ពស់ហើយនឹងអង្គុយធ្វើអីទៀតអូយឈឺណាស់ឈឺណាស់ក្រេចជើងហើយក្រេចជើងហើយក្រេចជើងហើយត្រូវហើយទៅវិញអេមិនបានទេមិនបានទេត្រូវចាប់ពស់ខ្ញុំខាច់ពស់ចឹកតែកាប់អោចឹកត្រូវអ្នកអត់ដឹងអីគឺមិនល្អទេណាមកកសាំញ៉ាំម្លេះខ្ញុំទៅចាប់ពស់ឯងនៅនឹងហើយមិនបានទេមិនបានទេបើសិនជាមានពស់ខ្ញុំប្រកាសជាស្លាប់ហើយអញ្ចឹងឯងចង់យ៉ាងម៉េចឯងអើខ្ញុំទៅខ្ញុំដូចមនុស្សភ្លឺណាស់ទៅហ៎ហីយ៉ាអាហីយ៉ាអូយតែលែងរួយហើយលែងរួយហើយហត់ណាស់សម្រាប់សិនទៅអូហាវិញបោះហើយស្អីទៀតហើយលិខិតរបស់ខ្ញុំបាត់ហើយប្រកាសលិខិតមិនឃើញខ្ញុំត្រូវគេប្រហារជីវិតណាធូនធូនដល់ម្លឹងហើយប្រកាសជាជ្រុះនៅកន្លែងដែលខ្ញុំដួលនោះហើយឆាប់អៀវខ្ញុំចុះទៅវិញទៅហើយឡើងឯនេះលប់សតិហើយមកកែធ្ងន់យ៉ាងនេះអូយរមើលទៅអឺអាយ៉ានៅកន្លែងណា
អើខ្ញុំតែឃើញហើយប្រកបជាមិននេះពេលដែលអៀវខ្ញុំឡើងភ្នំនោះជ្រូកបាត់ហើយអាយឆាប់អៀវខ្ញុំទៅរស់មើលទៅអញឈួតទេអីអាយប្រហាជីវិតណាអញស្លាប់ជារឿងរបស់អញទេខ្ញុំទៅផ្ទះហើយតែជិជនខ្ញុំឡើងចំពោះឯងណារកពេលដែលស៊ីចឹងអីចាប់ឯងនោះហើយដាក់ខ្នោះឯងតាមមានម្ដងណាដាក់ខ្ញុំមិនខិតខំរំជួយបាយជួយឯងនោះហាហើយជិជនលេងថាឲ្យលេងខ្ញុំមិនលេងទេលេងជើងខ្ញុំលេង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 ឯងធ្ងន់ណាអាយ៉ាខ្ញុំដើរលេងរួយហើយបើឯងចង់រត់ទៅរកខ្លួនឯងទៅអើយហត់ចង់ដាច់ខ្យល់អាយ៉ាកាប់ព្រោះមានបាត់ទេនៅលើខ្លួនខ្ញុំតើនៅលើខ្លួនឯងហ៎អាចចង្រៃឯងនេះនៅស្រាប់ខ្ញុំយឺសិនស្រាប់ខ្ញុំយឺសិនយីមិនខំយីបើឯងមានអារម្មណ៍ថាហត់ឯងដេកមួយសន្ទុះទៅសំឡេងទៅធ្លាប់ស្គាល់ឥឡូវនេះឯងអស់កម្លាំងហើយឯងអស់កម្លាំងហើយហោះខ្ញុំដឹងហើយពួកឯងរួមដៃគ្នាធ្វើបាបខ្ញុំពួកខ្ញុំក៏តែចង់ជួយស្វែងរកយុត្តិធម៌ឯងខ្ញុំខ្ញុំលែងលែងខ្ញុំមិនបានជោគជ័យគឺដោយសារតែឯងមានកម្លាំងខ្លាំងខ្លាមកស្ដាប់សម្ដីរបស់ខ្ញុំណ៎នេះឥឡូវនេះឯងហត់សម្បើមណាស់ឯងចង់ដេកខ្លាំងណាស់ឯងដេកលក់ទៅហើយឯងចូលទៅក្នុងសុបិនរបស់ឯងភ្លាមហើយវិលទៅរកពេលដែលឯងនៅពីទូចឯងរស់នៅវិហារឈឹងហួងឯងមើលឆាវឆាវពីយាខ្ញុំទៅហើយខ្ញុំសោះពួកឯងខ្លាំងណាស់ប្រុសចង្រៃអត់មានចិត្តធម៌សោះនៅខាងក្រៅដើរតាក់តងស្រីញីនិយាយពាក្យផ្អែមល្ហែមហើយសាវ៉ាទៀតចាត់ទុកថាពួកខ្ញុំស្លាប់ហើយកັບឯងឲ្យងប់កັບឯងឲ្យងប់កັບឯងឲ្យងប់យ៉ាមីនៅក្នុងសំបានឯឃើញអីខ្លះទៅត្រូវហើយឃើញស្អីខ្លះត្រូវហើយនិយាយទៅក្របឈូក្របឈូកើតកូនកើតចៅសូមឲ្យឈិញឈិញកូនស្រីខ្ញុំឆាប់មានកូនអញ្ចឹងម្ដាយមានតម្លៃដោយសារកូនគ្រួសារឈាមទាំងចាស់ទាំងក្មេងគឺលែងឲ្យទឹកមុខគេមើលទៀតហើយកន្លែងនេះជាកន្លែងភូកគប់របស់ខ្ញុំខ្ញុំយកវត្ថុស័ក្តិសិទ្ធិមកកប់នៅកន្លែងនេះប្រកាសជាស័ក្តិសិទ្ធិណាស់ហើយយកទៅកប់គៀនចាំងសិនអូអាយ៉ាហាហូអឺខ្មោចលងហើយអីក៏អាក្រក់ម្ល៉េះខ្ញុំខ្លាចមានគ្រោះដល់ខ្លួនណាអូខ្ញុំមើលឯងមិនឃើញទេឯងមើលខ្ញុំមិនឃើញខ្ញុំមើលឯងមិនឃើញឯងមើលខ្ញុំមិនឃើញខ្ញុំមើលឯងមិនឃើញឯងមើលខ្ញុំមិនឃើញខ្ញុំមើលឯងមិនឃើញអើយអាយ៉ាធ្ងន់ណាស់ធ្ងន់ណាស់មកយ៉ាងតិចណែនឹងឈានណាខ្ញុំយកទឹកខ្មៃឲ្យគេហើយប្រយ័ត្នបន្តិចតាមស្រួលមិនបាច់ប្រញាប់មកវិញបាទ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 ទៅញ៉ឹងអីអីឆេងឆេងបងអួចនៅខាងក្នុងនោះក៏ខ្វក់ណាស់ឯងចូលទៅបោសសម្អាតឲ្យស្អាតទៅអ្នកមីងខ្ញុំហត់ពេញមកព្រឹកហើយនឹងមិនទាន់បានសម្រាប់ទេបន្តិចលើកទឹកខ្មៃឲ្យគេបន្តិចដងទឹកខ្មៃខ្ញុំសុំសម្លាញ់តែបានទេខ្ញុំគ្មានចេតនាប្រាឯងទេឯងអត់ឃើញទេហ៎មិញស៊ីជួងស៊ីហលយកទឹកខ្មៃទៅឲ្យគេខ្ញុំត្រូវអង្គុយមើលទៀមដូច្នេះទៅខ្ញុំប្រាឯងឯងនៅក្មេងមានកម្លាំងណាអ្នកមិញក៏សាននិយាយដែរថាខ្លួនឯងនៅក្មេងមានកម្លាំងមិនក៏មិនជួយលើកអីវ៉ាន់ផងតែខ្ញុំអាយុ10ឆ្នាំក៏ចាប់ផ្ដើមមកសិនឈូជួយលើកអីវ៉ាន់គេហើយការងារអីដែលខ្ញុំមិនដាច់ធ្វើនោះលោកយាយបាននិយាយថាក្នុងនាមជាចៅប្រសាគ្រួសារឈានគឺត្រូវតែបម្រើសិនឈូសំបីសំដីលោកយាយក៏ឯងមិនស្ដាប់ដែរកំយកលេះយកលោកយាយមកសង្កត់ខ្ញុំទោះមានកម្លាំងដូចគោក៏ត្រូវមិញប្រាតតែងប់ដែរបើប្រាគោគឺចំណេញប្រាក់ហើយឲ្យវាស៊ីស្មៅតែបន្តិចគឺបានហើយឯងដឹងថាឯងថ្លៃប៉ុណ្ណាទេគ្រួសារឈានយើងខែណាក៏ត្រូវឲ្យថ្លៃទឹកដោះមកដែរឯងដែរ56ដំឡឹងណាមិញក៏និយាយពាក្យហ្នឹងដែរតាប៉ាត់ក៏យកខ្ញុំមកធ្វើជាកូនប្រសាមិនមែនយកមកធ្វើជាសេះទេខ្ញុំគូននៅក្នុងផ្ទះបំរើប្តីទៅត្រែងប្តីរបស់ឯងមានសានចាប់បំរើបានហើយឯងកុំគិតច្រើននៅកន្លែងនេះធ្វើការហើយទៅបោសសម្អាតទៅខ្ញុំមិនខ្វល់ទេសម្រាប់តែសិនហើយហើអាយជឿទេថាខ្ញុំខ្ញុំទេបញ្ឈប់ខ្ញុំទេបញ្ឈប់ខ្ញុំទេអាយធ្វើរឿងពីស្អីហ្នឹងខ្ញុំទេបញ្ឈប់អីឡើយទេកូនស្រីអ្នកម៉ែអាយ៉ាស្ដាប់ខ្ញុំនិយាយសិនណាអ្នកនាងឈានខ្ញុំពិតជានឿយហត់ចំនួននាងណា
ยังไหมแหน่ไงๆฉกาดายฉกาจึงเรียมดายរបស់នាងនឹងមិនហត់ទេអីហ៎អើអញ្ចឹងបានជាគេនិយាយថាមនុស្សដែលមានធាតញីឈ្មោះមិនស្មើគ្នាគឺឆេឆាយអញ្ចឹងហើយទ្រាំទៅទ្រាំទៅធាតញីឈ្មោះមិនស្មើគ្នាហ៎កូនស្រីអ្នកពិតជាមិនស្មើមែនអ្នកនៅអត់ដឹងទេហ៎ក្មួយប្រុសខ្ញុំអត់ស្ដីរកគេច្រើនថ្ងៃហើយអេអ្នកម៉ែពេលនេះកូនពិតជារវល់ណាស់មិនទំនេរទេម៉ែទៅសិនតែចាំល្ងាចតែកូនទៅរំម៉ែតាមក្រោយណេះអេអាយអត់ពេលទំនេរឯងម៉ែមានពេលទំនេរណាចាំម៉ែជួយអូអញ្ចឹងអរគុណហើយអ្នកបន្លងតាមស្រួលអញ្ជើញចុះអ្នកម៉ែចង្កេះរបស់អ្នកម៉ែមិនរបួសគ្រាន់តែអង្គុយលេងកំដរកូនទៅបានហើយតែរវល់នឹងគេធ្វើអីហើយយ៉ាមីងរបស់ឯងនោះប្រទេសផ្ដាសណាចេះតែបញ្ជាគេម៉ែមនុងដល់ថ្នាក់នឹងទៅស្ដាប់សម្ដីគេនោះទេមែនហើយឈានថងនៅខាងនឹងឯងព្រោះទៅរឿងអណ្ដើកទៀតដែរហើយសណ្ដាក់នោះងាប់គេចោតលើកូនទាំងអស់ជិះចិននិយាយថាជួយសើបការប៉ັດឲ្យខ្ញុំតែទេបំផុតអត់មានសើបទេមួយរយៈនេះកូនប៉ັດចេះសុយណេះហើយម៉ែនឹងកូនស្រីសុយដូចគ្នាអ្នកម៉ែយ៉ាងម៉េចហ្នឹងអោអត់អីទេម៉ែចង់និយាយថាអត់មានភៀវរកស៊ីយ៉ាងម៉េចកើតណាយចោះឲ្យតែគ្រប់ហូបទៅបានហើយម្យ៉ាងទៀតគ្រួសារឈៀនក៏ឲ្យថ្លៃទឹកដោះម៉ែរកខែដែរនិយាយដល់គ្រួសារឈៀនពិតជាអាក្រក់ណាស់ដូច្នេះឯងដើម្បីម៉ែម៉ែចង់និយាយថាឯងដើម្បីឈៀនថងគឺត្រូវទ្រាំម៉ែទៅសុំយន់ការពារខ្លួនណែម៉ែសុំថែមមួយឲ្យឯងដែរហើយហើយកន្លែងនេះមានខ្យល់ហ៎ហ៎មិនមែនសយដល់ម្លឹងទេហ៎កូនរត់អត់ឃើញទេកូនមិនត្រឹមតែសយទេថែមទាំងត្រូវខ្មាច់ឡងទៀតទុយភ័យស្រោះទឹកមាត់ហើយចាំនិយាយអាយ៉ាអូយអូយខ្មាច់ឡងម៉ែម៉ែយ៉ាងម៉េចហើយថែតែក៏ផែយ៉ាងនេះម៉ែអត់អីទេអត់អីទេម៉ែមិនរំខានឯងធ្វើការទេម៉ែទៅវិញហើយមិនអីទេម៉ែមិនរបួសដែរទេនឹងអត់ទេម៉ែធ្វើពីដែកណាអណែមើលណែអត់អីទេឃើញទេម៉ែទៅហើយអត់អីទេអាយ៉ាអើយខ្មោចឡងហើយសុញណាណាហើយអើឆាប់ឡើងមកដល់ហើយមិនជុលប្រកាសជាមានបញ្ហាហើយក្រៃលោកថាចាប់គាត់ហើយចាំសួរចម្លើយហ៎អ្ហ្មៃកុំចាប់កុំវាយស្មៅបានពោះតាមគេឬកុំប្រកាន់ខ្ញុំអីខ្ញុំអាចចេតនាទេឆាយឆាយពីយាកខ្ញុំខ្ជិះខ្ជាមកពេលបំណុលមានម្ចាស់បំណុលមានម្ចាស់ខ្ញុំអុជធូកឲ្យឯងឯងហូបឲ្យឆ្អែតហើយឆាប់ចេញដំណើរទៅកាន់សុគតិភពទៅកុំធ្វើបាបខ្ញុំអីបំណុលមានម្ចាស់បំណុលមានម្ចាស់ខ្ញុំពិតជាអាចចេតនាទេកុំធ្វើបាបខ្ញុំអីអាយ៉ាខ្មោចឡងហើយមនុស្សបំភ័យមនុស្សអាចស្លាប់បានណានៅសុកសុកស្លាប់តែម្ទេសខ្នងខ្ញុំខ្ញុំប្រហែលជាអាចត្រូវលោកបំភ័យឲ្យស្លាប់ហើយជាគេខ្លាំងខ្លាំងយ៉ាងនេះខ្មោចកញ្ញាត្រូវបំភ័យឡាស្លាប់ដែរខ្មោចហ៎រកឃើញហើយខ្មោចអត់មានទេតែមានឆ្អឹងខ្មោចផលតាគ្រប់គ្រាន់ហើយខ្ញុំអាចបបាយក្តីបានហើយលោកនិយាយអីចឹងនេះគឺជារបស់ប្រេះអ្នកនៅលើសាវនាកាអ្នកនិយាយថាអត់មានឃើញឆ្អឹងមិននឹងអាចបញ្ជាក់ថាប្រេះរបស់នាងស្លាប់បានទៅអូការពិតយកមកទុកក្នុងជញ្ជាំងអញ្ចឹងបានជាខ្ញុំរក20ឆ្នាំមកនៅតែរកមិនឃើញអេឆ្អឹងនេះមិនមែនជារបស់ប្តីខ្ញុំទេអញ្ចឹងអ្នកមកកន្លែងនេះសែនស្អីខ្ញុំចង់កប់របស់ខ្លះក្នុងដីមិននឹកស្មានថាធ្លាក់ឥតនោះចុះមកខ្ញុំក៏មើលឃើញទៅអ្នកនិយាយចឹងសំបីតែកូនក្មេងក៏វាមិនជឿដែរចាប់គាត់ទៅស្លាស្រុកដើម្បីសួរចម្លើយទៅអេណែខ្ញុំនិយាយថាឆ្អឹងនោះមិនមែនជារបស់ប្តីខ្ញុំទេអ្នកប្រកែកមិនបានទេក្រៅពីផតាំងខ្ញុំនៅមានសាក្សីទៀតសាក្សីហ៎គឺសាក្សីម្នាក់ដែលមើលឃើញអ្នកសម្លាប់មនុស្សកាលពីមុនទៅអេណែសាក្សីស្អីទៅអូយខ្មោចដងហើយជាប់លើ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 អីចេះ
เจ็บเลยสักเลยได้เอ็งมิงไม่ได้ไอ้มันก็มันไอ้พวกช้ำโจลอันนั้นไม่ขย่มไม่กองเส้นในขังขนมประมลพอตังมันเอาหนาโจลที่ประมลพอตังไอ้มันได้ขย่มไม่ได้ไอ้แมนเต้ไอ้จะจนฮะหลอกลังเต้ทำไม่ได้ไอ้จ้าไม่กองเส้นใจม้าวนิ่งสุขลุนไอ้เต้เราเคยไอ้กาเปล่งไพรมาอัดประโยชน์หนุ่มตีตีบังพดช้ำเราเคยไอ้เนี่ยจะสบายเจ้าหรือมาพวกขย่มหลอกยามาเถอะไอ้สมัยแต่นี้ก็จะนำบ้านได้บ้านในท่าจีจุนอัดเมียนมาขอที่มันไอ้แต่ต้องจะมาเจจุนขย่มโซทามีนเรื่องไอ้แห่นะไม่ขย่มมาได้รับบอลนี่กระพงแต่เนื้อบําพลือขึ้นได้ขย่มตามด้านเรื่องขึ้นได้มาได้รับบอลนี่สำนักพอดีตีบําพดขย่มบ้านดักกาพอดีจีจุนเติร์สลาสตรอกเฟอร์ซาเซเอาชายชาปีเยอะเติร์ยึงเอ้เจ็บเลยเจ็บเลยเจ็บเลยลูกเฮ้ยขย่มก็มันจังได้